កម្មវិធីនេះនាំមកជូនដោយ Smart ជីវិតរស់រវើកបេឡាជាតិរបបសន្តិសុខសង្គមបសសចូលរួមលើកកម្ពស់ជីវភាពកម្មករនិយោជិកកម្ពុជា World International School Cambodia Learning with a Difference ម៉ាស៊ីនទឹកក្តៅម៉ាក់រីតណៃកម្ដៅទឹកឆាប់ក្តៅរហ័សជួយសម្រួលដល់ការរស់នៅប្រកបដោយផាសុកភាពនិងចីរភាពចំបៃស្ប៉ាព្យាបាលកាយាជួយស្ដារអារម្មណ៍បាទជំរាបសួរទស្សនិកជនដែលកំពុងតែតាមដានទស្សនាកម្មវិធីផ្សាយរបស់ CNC ទាំងអស់ជាទីមេត្រីបាទនៅរសៀលថ្ងៃសុក្រនៅចុងសប្តាហ៍នេះកម្មវិធីសន្ទនាសេដ្ឋកិច្ចនឹងនាំយកនៅកិច្ចពិភាក្សាថ្មីមួយទៀតដែលកិច្ចពិភាក្សានោះផ្ដោតសំខាន់ទៅលើអត្ថប្រយោជន៍សេដ្ឋកិច្ចហើយកិច្ចពិភាក្សាយើងថ្ងៃនេះយើងមានវត្តមានរបស់លោកស្រីអង្វណ្ណាលោកស្រីគឺជានាយកគ្រប់គ្រងសិប្បកម្មរមធម្មជាតិបាទជំរាបសួរលោកស្រីបាទជំរាបសួរអូនវាចាបាទអរគុណលោកស្រីដែលមានវត្តមាននៅក្នុងបន្ទប់ផ្សាយរបស់ CNC នៅក្នុងថ្ងៃនេះយើងដឹងហើយថាមរមធម្មជាតិរបស់លោកស្រីមានដំណើរការយ៉ាងល្អគួរជាទីមោទនៈហើយព្រោះថាមានបទយកការជាច្រើនតទៅនឹងមរមធម្មជាតិនឹងប៉ុន្តែខ្ញុំចង់ឲ្យលោកស្រីបញ្ជាក់បន្ថែមទៀតថាតើមរមធម្មជាតិរបស់លោកស្រីនឹងមានវិសាលភាពយ៉ាងម៉េចខ្លះនាពេលបច្ចុប្បន្ននេះបាទចាចំពោះសំណួរនេះខ្ញុំពិបាកនឹងវាស់វែងជាទូទៅយើងពិបាកនឹងវាស់វែងពីព្រោះយើងមើលឃើញតែរបស់ខ្លួនឯងហើយយើងក៏មិនអាចទៅប្រៀបធៀបជាមួយនឹងសិប្បកម្មរមដទៃទៀតបានដែរគ្រាន់តែជាមតិជំវិញទីផ្សារដែលយើងដាក់លក់ជាមួយគ្នាដូចជាផ្សារសេដាក់ផ្សារធម្មជាតិសួនធម្មជាតិកសិដ្ឋានធម្មជាតិឬក៏នៅជុំវិញម៉ាតនានានៅម៉ាតទំនើបនានានៅក្នុងភ្នំពេញក្តីនៅតាមខេត្តក្តីជារួមភាគច្រើនគេប្រាប់ថាផលិតផលវត្តមរុំខ្មែរធម្មជាតិហ្នឹងដើរល្អជាងគេដោយសារយើងមានជំរើសច្រើនចាយើងមានຂະຫນាតតូចຂະຫນាតធំចាមានຂະຫນាតកំប៉ុងຂະຫນាតតូចຂະຫນាតធំហើយប្រភេទម្សៅមរុំវាពិបាកញ៉ាំអញ្ចឹងយើងសូនជាគ្រាប់យើងមាន3ប្រភេទគឺគ្រាប់មូលសុខបានន័យថាម្សៅមរុំសូនទឹកឃ្មុំគ្រាប់សំប៉ែតគឺម៉ាស៊ីនគៀបកំប្រេសវាឲ្យទៅជាដូចប៉ារ៉ាសេតាមុលហើយនឹងគ្រាប់ទ្រវែងគឺពពុះច្រកក្នុងកាប់ស៊ុលនេះគ្រាន់តែដើម្បីឲ្យអតិថិជនលោកស្រួលញ៉ាំហើយប្រភេទតែអញ្ចឹងដែរគឺថាយើងមានតែរាយនិងតែខ្សែដូច Lipton អញ្ចឹងអតិថិជនលោកមានជំរើសហើយក៏មានជាຂະຫນាត10000រៀលຂະຫນាត20000រៀលនិងຂະຫນាត40000រៀលចាអញ្ចឹងអតិថិជនលោកអាចជ្រើសរើសបានអញ្ចឹងបានន័យថាលោកស្រីបានរៀបចំយុទ្ធសាស្ត្រទីផ្សារហើយជាស្រេចតាំងពីរបៀបកែច្នៃផលិតផលខ្លួនរហូតដល់ការប្រកួតប្រជែងទីផ្សារអរគុណលោកស្រីចង់បញ្ជាក់បន្ថែមតិចទៀតថាតើនៅស្រុកខ្មែរយើងនឹងមានសិប្បកម្មប្រមាណដែលរកស៊ីខាងមរុំដោយលោកស្រីប្រកួតប្រជែងតាមដែលយើងស្គាល់គ្នាមកមានជាង10ចាមានសិប្បកម្មជាង10ចាដែលបានកំពុងតែដំណើរការសកម្មសប្តាហ៍ថ្ងៃចាបាទជុំវិញសិប្បកម្មរបស់លោកស្រីវិញតើលោកស្រីធ្វើនៅកន្លែងណាខ្លះមានអ្នកទទួលដាំមរុំហើយលក់ឲ្យសិប្បកម្មវត្តនឹងនៅកន្លែងណាខ្លះចាខ្ញុំមានអ្នកដាំមរុំជាក់លាក់នៅខាងខេត្តកំពង់ស្ពឺគឺនៅក្នុងភូមិស្ដុកសានជ័យឬហៅថាភូមិក្តីសង្ឃឹមអានេះជាឈ្មោះថ្មីដែលអង្គការក្រៅរដ្ឋាភិបាលមួយជួយបណ្ដុះបណ្ដាលសហគមន៍នឹងអំពីជំនាញជីកំប៉ុស្តជំនាញដាំសរីរាង្គចាគេដាក់ឈ្មោះភូមិនោះថាភូមិក្តីសង្ឃឹមគឺតាំងនៅក្នុងស្រុកឃុំតាំងសំរោងស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺចានេះជាក្រុមអ្នកដាំមានទំហំតាមពិតមានទំហំដីមានទំហំធំហើយអ្នកចង់ដាំនោះក៏ច្រើនប៉ុន្តែសមត្ថភាពទីផ្សារធ្វើឲ្យយើងបានចុះកិច្ចសន្យាតែជាមួយ10គ្រួសារតែប៉ុណ្ណោះចាហើយយើងកំពុងតែប្រឈមមុខនឹងការទិញគាត់អត់អស់ផងក្នុង10គ្រួសារហ្នឹងប៉ុន្តែទន្ទឹមនឹងហ្នឹងអ្នកដាំឡើងដល់ទៅ30គ្រួសារទៅហើយអញ្ចឹងកំពុងតែមានផលវិបាកមិនល្អច្រើនមែនទែនដែរជាមួយនឹងការទិញគាត់មិនបានតាមសំណូមពរគាត់ហើយការផលិតវិញគឺយើងមានទីតាំងផលិតជាសិប្បកម្មមួយនៅស្ទឹងមានជ័យបាទ
អូបាទនេះគឺជាសិប្បកម្មហើយប្រិមិត្តរូបភាពដែលប្រិមិត្តឃើញបាញ់មិញនេះគឺជាទីតាំងនៅស្រុកភ្នំស្រួយហើយកាលពីលើកមុនខ្ញុំក៏បានទៅដល់ទីតាំងដែរទៅបានជួបកសិករហើយកសិករនៅហ្នឹងគាត់លើកឈ្មោះថាអ៊ំវណ្ណាបាទអរគុណយើងចង់ដឹងបន្តិចទៀតថាតើមានគម្រោងការនៅក្នុងការពង្រីករបររកស៊ីនឹងបន្ថែមទៀតទេលោកស្រីបាទការប្រឹងប្រែងពង្រីកពិតជាមានក៏ប៉ុន្តែយើងកំពុងតែស្ថិតនៅក្នុងឧបសគ្គចាយើងបានចាប់ផ្ដើមពីមុនយើងឧបករណ៍សម្ងួតគឺជាទូចាជាទូមួយដែលមានកញ្ច្រែងប្រហែលជា100កញ្ច្រែងចាសម្រាប់ដាក់ស្លឹកម្រុំចូលឆ្អើឥឡូវនេះយើងចាប់ផ្ដើមសង់បន្ទប់មួយទំហំប្រហែលជា4ម៉ែត្រគុណនឹង5ម៉ែត្រចាដើម្បីសម្ងួតហើយយើងដាក់បច្ចេកទេសម៉ាស៊ីនកម្ដៅចូលប៉ុន្តែអ្នកបច្ចេកទេសហ្នឹងជាអង់គ្លេសមកពីសូវៀតគាត់បានប្រឹងប្រែងកន្លះឆ្នាំដែរហើយអត់ទាន់បានជោគជ័យ 100% ទេប៉ុន្តែវាប្រហែលជា 60% ប៉ុណ្ណឹងចាគឺថាល្បឿនវានៅយឺតដោយសារបន្ទប់ធំអញ្ចឹងយើងរៀបចំក្នុងបន្ទប់ធំអញ្ចឹងប៉ុន្តែទោះជាយ៉ាងនេះក្តីគុណភាពមរុំនៅក្នុងបន្ទប់សម្ងួតថ្មីនេះគឺខ្ពស់ចាខ្ពស់ពីព្រោះកម្ដៅវាថេរល្អចាអូបាទនេះជាកិច្ចប្រឹងប្រែងហើយឧបសគ្គវាតែងតែជួបសូមមេត្តាក្នុងនឹងក៏ចង់សនំពោទៅដល់បងប្អូនអ្នកដាំនោះសូមឲ្យមេត្តាអធិស្ឋានហើយយោគយល់ថាសិប្បកម្មវត្តកំពុងតែប្រឹងប្រែងអស់ពីសមត្ថភាពកាលណាបន្ទប់សម្ងួតនេះមានជោគជ័យទើបយើងអាចទិញបន្ថែមទៀតបាទទិញបន្ថែមទៀតចាបាទមានការលើកឡើងជុំវិញរឿងតម្លៃមរុំវិញតើតម្លៃមរុំនឹងនៅថេររហូតឬក៏យ៉ាងម៉េចលោកស្រីបាទខ្ញុំដឹងតម្លៃស្លឹកមរុំដែលយើងទិញពីកសិដ្ឋាននៅរដូវនេះ2000រៀលក្នុង1គីឡូបងប្អូននៅតែល្អក៏ប៉ុន្តែបើសិនជាយើងគិតទៅលើអ្វីដែលសមត្ថភាពអ្នកដាំហើយនិងសមត្ថភាពអ្នកទិញដែលទិញអត់អស់អញ្ចឹងណាតម្លៃស្លឹកម្រុំវាគួរតែចុះទៅទៀតចាវាគួរតែចុះទៅទៀតហើយទន្ទឹមនឹងយើងបានចរចាទៅជាមួយនឹងក្រុមហ៊ុនធំនៅម៉ាឡេស៊ីនៅចិននៅកូរ៉េអីគឺថាគឺគេបន្ទាបមែនតើកាលណាយើងខំចរចាលក់ផលិតផលពាក់កណ្ដាលសម្រាប់ទៅឲ្យគេគឺគេបន្ទាបខ្លាំងណាស់ឧទាហរណ៍ថាម្សៅមរុំក្រៀម1គីឡូគេឲ្យយើង$7 $7អូនគុណទៅមក10គីឡូស្លឹកស្រស់បាន1គីឡូស្លឹកក្រៀមអរគុណលោកស្រីយើងនឹងជជែកបន្តទៀតឥឡូវសូមពេលវេលាសម្រាប់ជួបម្ចាស់ឧបត្ថម្ភកម្មវិធីបន្តិចតមកយើងនឹងជជែកបន្តទៀតអំពីយុទ្ធសាស្ត្រទីផ្សាររបស់គាត់និងបញ្ហាប្រឈមរបស់គាត់បន្តិចទៀតបាទទស្សនិកជនជាទីមេត្រីវិលមកវគ្គចុងក្រោយនៃកម្មវិធីសន្ទនាសេដ្ឋកិច្ចនៅក្នុងថ្ងៃនេះបាទមិញលោកស្រីអូងវណ្ណាលោកស្រីបានបញ្ជាក់ឲ្យថាបរមហ្នឹងក៏មានបញ្ហាប្រឈមខ្លាំងដែរផ្នែកទីផ្សារទាំងការតាក់ទងវិនិយោគឲ្យមកចូលរួមវិនិយោគជាមួយនឹងលោកស្រីនិងសិប្បកម្មដទៃទៀតនៅក្នុងប្រទេសកម្ពុជានឹងការរកទីផ្សារនៅក្នុងស្រុកហ្នឹងក៏នៅមានកម្រិតនៅឡើយមិនទាន់ទូលំទូលាយនៅឡើយចង់ដឹងបន្ថែមទៀតលោកស្រីជុំវិញតាមគំនិតលោកស្រីវិញថាតើលោកស្រីចង់ឲ្យអាជ្ញាធរមានសមត្ថកិច្ចដូចជាក្រសួងពាណិជ្ជកម្មឬក៏រាជរដ្ឋាភិបាលនឹងជួយអីខ្លះទៅដល់សិប្បកម្មខ្នាតតូចដូចជាលោកស្រីដើម្បីពង្រីកទីផ្សារផលិតផលបន្ថែមទៀតទៅដល់ថ្នាក់តំបន់និងតំបន់អាស៊ាននិងអាចទៅដល់ឈានទៅដល់ប្រទេសនៅតំបន់អឺរ៉ុបនិងពិភពលោកបានបាទចាអរគុណចំពោះសំណួរនេះទី1ខ្ញុំគិតថារាជរដ្ឋាភិបាលបើសិនជាលោកមេត្តាជួយផ្សព្វផ្សាយជំរាបជាសាធារណៈទៅដល់ប្រជាពលរដ្ឋអំពីអត្ថប្រយោជន៍សុខភាពខ្ពស់របស់រុក្ខជាតិមរុំដែលវិទ្យាស្ថានជាតិសុខភាពរបស់អាមេរិកអីគេស្រាវជ្រាវឃើញថាវាអាចដោះស្រាយវិបត្តិសុខភាពដល់ទៅ300មុខហើយការស្រាវជ្រាវនឹងត្រូវបានអង្គការសុខភាពពិភពលោកទទួលស្គាល់ផងនោះគឺវាពិតជាអាហារបំពន់មួយដែលអាចលើកកម្ពស់សុខភាពលើកកម្ពស់ជីវភាពពលរដ្ឋហើយរួមចំណែកដល់ការកាត់បន្ថយភាពក្រីក្រហ្នឹងបានខ្លាំងក្លាបទពិសោធន៍4ឆ្នាំនេះគឺខ្ញុំទទួលបានចម្លើយឆ្លើយតបទៅនឹងប្រយោគដែលថាមរុំដោះស្រាយវិបត្តិសុខភាព300មុខហ្នឹង
ខ្ញុំគិតថាជាប្រយោគត្រឹមត្រូវយើងមិនទាន់ជួបដល់ទៅ300មុខទេប៉ុន្តែប្រហែលជាយ៉ាងតិចណាស់ក៏30មុខដែរក្នុងរវាង 3-4 ឆ្នាំដែលយើងប្រតិបត្តិកិច្ចការនេះជាមួយនឹងអ្នកជំងឺអ្នកមានវិបត្តិសុខភាពគឺថាញ៉ាំទៅវាដោះស្រាយបានតាំងពីអ្នកខ្យល់ចាប់ញឹកអ្នកផ្ដាសាយញឹកអ្នកមានរហូតទៅដល់អ្នកមានជំងឺធំដុំដូចជាឈឺកាពះក៏ដោយពោះវៀនឬដងបាតដុសគិះចាពកកទៅទៀតមរុំជួយបានចាបាទអូអញ្ចឹងសំខាន់គឺឲ្យរដ្ឋាភិបាលហ្នឹងគាត់ជួយផ្សព្វផ្សាយទាំងក្នុងនិងក្រៅប្រទេសអញ្ចឹងបាទកំណត់របស់លោកស្រីមានអីទៀតទេមានចំណុចណាទៀតដែលចង់មានច្រើនបើសិនជានិយាយពីទូនីតិដែលរាជរដ្ឋាភិបាលលោកអាចជួយតាក់ទងនឹងកម្ចីការប្រាក់ទាបយើងអត់មានតាក់ទងនឹងទីផ្សារ wholesale ផ្សារលក់ដុំស្រុកយើងអត់ទាន់មាននេះជាចំណុចពិបាកមួយចាមានចំណុចពិបាកការលក់ចេញទៅក្រៅប្រទេសអញ្ចឹងដែរយើងប្រឈមនឹងការលំបាកមួយគឺ certificate អន្តរជាតិចាវិញ្ញាបនបត្រសុវត្ថិភាពស្បៀងក្រៅប្រទេសវាមានតម្លៃខ្ពស់ពេកសម្រាប់អាជីវកម្មខ្នាតតូចដូចយើងចាអញ្ចឹងយើងត្រូវការពេលវេលាត្រូវការដើមទុនហើយត្រូវការជួយគ្រប់គ្រងនឹងខ្លាំងមែនទែនហើយជាពិសេសការប្រកួតប្រជែងនៅទីផ្សារអាស៊ានខាងមុខនោះគឺជាសេចក្តីបារម្ភធ្ងន់ធ្ងរមួយរបស់សិប្បកម្មតូចដូចជាខ្ញុំនេះចាបារម្ភយ៉ាងម៉េចទេលោកស្រីក្តីបារម្ភគឺថាយើងបារម្ភខ្លាចថានៅពេលដែលទីផ្សារសមាហរណកម្មសេដ្ឋកិច្ចអាស៊ានចាប់បើកឡើងហើយផលិតផល SME ដូចខ្ញុំវាអត់ទាន់ប្រកួតប្រជែងនឹងស្តង់ដារអន្តរជាតិបានពេលនោះយើងអាចនឹងមានគ្រោះថ្នាក់មានហានិភ័យធំទី1ទី2ពលកម្មទីផ្សារពលកម្មដែលអាស៊ាននឹងស្រូបយកទៅពេលនោះកម្លាំងពលកម្មក្នុងស្រុកប្រកាសជាឡើងថ្លៃហើយបើសិនជាបរិមាណនៃការលក់របស់យើងអត់ធំទេយើងច្បាស់ជាមានការមានហានិភ័យក្នុងការអត់មានសមត្ថភាពជួលកម្មករនេះជារឿងកង្វល់មួយដ៏ធំចាធ្លាប់មានដែលស្វែងរកការអន្តរាគមន៍ពីសំណាក់ក្រសួងពាក់ព័ន្ធអីទេចានៅឡើយទេនិយាយរួមជាទូទៅយើងប្រឹងប្រែងដល់ខ្លួនឯងប៉ុន្តែមានក្រសួងមួយចំនួនលោកកំពុងតែសកម្មនឹងជួយឧទាហរណ៍ក្រសួងឧស្សាហកម្មនិងសិប្បកម្មលោកកំពុងតែរៀបចំវគ្គបណ្ដុះបណ្ដាលតាក់ទងនឹងស្តង់ដារឲ្យយើងយល់ថាស្អីទៅជាកម្រិតស្តង់ដារអន្តរជាតិចាអានឹងគឺជាជំនួយបច្ចេកទេសមួយដ៏ធំហើយចានៅខាងក្រសួងកសិកម្មមានសមាគមកសិឧស្សាហកម្មអីលោកបានជួយយើងឲ្យទៅចូលពិព័រណ៍គ្រឿងម៉ាស៊ីនអានេះសំខាន់ជាងពិព័រណ៍យើងទៅលក់អីវ៉ាន់ទៀតពីព្រោះមុននឹងយើងចាញ់អីវ៉ាន់យើងទៅលក់នៅលើប្រទេសអាស៊ានឬអន្តរជាតិបានលុះត្រាតែយើងមានម៉ាស៊ីនមានសុវត្ថិភាពយើងមានកំប៉ុងការវិខ្ចប់សុវត្ថិភាពអញ្ចឹងការទៅទស្សនាពិព័រណ៍គ្រឿងម៉ាស៊ីនមានសុវត្ថិភាពជាអន្តរជាតិនេះជាព័ត៌មានមួយដែលមានសារៈសំខាន់ណាស់សម្រាប់ការរៀបចំស្តង់ដារសិប្បកម្មរបស់យើងចាសំណួរចុងក្រោយរបស់ខ្ញុំតើអ្នកដែលរស់ស៊ីមរុំទាំងអស់ហ្នឹងធ្លាប់មានដែរជួបពិភាក្សាគ្នាចងក្រងគ្នាជាសមាគមឬក៏ជាបណ្ដុំសហគមន៍អីដើម្បីដោះស្រាយរាល់បញ្ហាប្រឈមនេះនិយាយដោយស្មោះត្រង់យើងនៅគិតវេះពីគ្នានៅឡើយនិយាយដោយស្មោះត្រង់ពីព្រោះម្នាក់យើងអត់ទាន់រួចរស់ជីវិតខ្លួនឯងនៅឡើយយើងត្រូវតែប្រឹងឲ្យសិប្បកម្មយើងមួយនឹងរស់រានមានជីវិតខ្ញុំគិតថានៅយើងអាចចងជាសមាគមបានតាមពិតយើងធ្លាប់ទៅចែកគ្នាម្ដងយើងមាន 3-4 ស្ថាប័នមរុំធ្លាប់ទៅចែកគ្នាម្ដងសម្ដែងឆន្ទៈថាយើងចង់ជួយគ្នាតាំងពីពេលដែលយើងចាប់ផ្ដើមយ៉ាងងងឹតងងល់បំផុតប៉ុន្តែក្រោយមកខ្ញុំយល់ថាធ្វើអត់បានទេធ្វើសមាគមអត់បានទេសមាគមតើតែយើងមានអ្វីជាអត្ថប្រយោជន៍ចែកចាយគ្នាបានចងគ្នាជាប់បើសិនជាអត់មានទំនាក់ទំនងអត្ថប្រយោជន៍ដើម្បីចែកចាយគ្នាទេចងគ្នាអត់បានទេតើតើមេសមាគមនឹងធ្វើជាគោឲ្យគេជីកបានគេធ្វើការកើតដូច្នេះអ្វីដែលខ្ញុំមកដល់ពេលនេះខ្ញុំយល់ថានៅពេលណាដែលយើងអាចចាប់ទីផ្សារក្រៅប្រទេសបានធំឧទាហរណ៍ចាមានការបោះឲ្យផលិតខ្នាតធំពេលហ្នឹងបានអាចចងជាសមាគមឲ្យចែករំលែកបច្ចេកទេសគ្នាអ្នកណារកឃើញអីអ្នកណាគិតឃើញអីអាហ្នឹងដូរបទពិសោធន៍គ្នាទៅវិញទៅមកដើម្បីពង្រឹងគុណភាពយើងឲ្យចូលស្តង់ដារអន្តរជាតិអ
អាហ្នឹងទៅបានចាអាចប្រព្រឹត្តទៅបានបាទអញ្ចឹងបានសរុបសេចក្តីមកថាអ្នករស់ស៊ីមរុំហ្នឹងនៅតែប្រកួតប្រជែងគ្នានៅឡើយទេបាទអរគុណច្រើនលោកស្រីដែលបានផ្ដល់ពេលវេលាដ៏មានតម្លៃមកចូលរួមចែករំលែកបទពិសោធន៍ហើយនឹងលើកឡើងពីបញ្ហាប្រឈមរបស់សហគ្រាសធុនតូចសិប្បកម្មរបស់លោកស្រីហើយសិប្បកម្មរបស់លោកស្រីអង្គវណ្ណាសប្តាហ៍ថ្ងៃនេះគាត់បានជួយឲ្យកម្មកររាប់សិបនាក់មានការងារធ្វើបាទ36នាក់គាត់មាន36នាក់អញ្ចឹងខ្ញុំគិតថារាប់សិបនាក់ចុះវាអាចខែក្រោយទៅរើសជួល10នាក់អីទៀតណាបាទអរគុណច្រើនលោកស្រីដែលបានផ្ដល់ពេលហើយអរគុណទស្សនិកជនដែលបានតាមដានទស្សនាកិច្ចពិភាក្សាយើងនៅក្នុងកម្មវិធីសន្ទនាសេដ្ឋកិច្ចពេលនេះនៅពេលនេះខ្ញុំវ៉ាន់វិចារនិងលោកស្រីអង្គវណ្ណាសូមអរគុណនិងសូមគោរពលា